ទស្សនិកជនអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីជាមួយនឹងអេតមីនម្ដងទៀតក្នុងការនិយាយសាច់រឿងប្រយុទ្ធកាន់ឋានសុរដៅកាទី10ភាគទី39តោះឥឡូវនេះយើងមកបន្តសាច់រឿងរបស់យើងសារជាថ្មីទៀតមកទឹកមុខរបស់យ៉ាងមេងបានផ្លាស់ប្ដូរបន្តិចបន្ទោពីបានលើកម្រិតនេះនេះគឺស្មើនឹងការប្រកលជីវិតរបស់គាត់តឲ្យអ្នកដោះតៃសៀវយានក៏បានធ្វើការបញ្ចុះដោយសម្លេងយ៉ាងជ្រៅជ្រៅថា ខ្ញុំគឺអាចទុកចិត្តលោកបានលោកត្រាតែលោកធ្វើបែបនេះបើលោកមិនជួយប្រុមនោះទេខ្ញុំនឹងចាក់ចိတ်ពីទីនេះភ្លាមនិយាយតាមត្រង់ទៅនោះខ្ញុំពិតជាមិនចង់ចូលរួមក្នុងភាពរញ៉េរញ៉ៃនេះទេ យើងមិញបានខំថ្មថ្មីរបស់គាត់ហើយភ្នីរបស់គាត់ក៏បានប្រេច២៣ដងចិត្តរករបស់គាត់គឺដូចជាគាត់មិនចង់ឲ្យអ្នកដតៃរេរាំងនោះទេប៉ុន្តែកំភឹងនឹងការស្អប់នៅក្នុងចិត្តរបស់គាត់គឺបានរីកធំឡើងនៅពេលដែលគាត់បានគិតអំពីភាពជូរចត់ដែលគាត់បានរងតុកអស់រយៈពេលរាប់រយឆ្នាំមកនេះគាត់បានខំថ្មថ្មីរបស់គាត់យ៉ាងតឹងហើយក៏បានបញ្ចេញសម្លេងក្រហមថាអឺມັນអីនោះទេយើងនៅធ្វើដោយតែឯងបាននិយាយ ខ្ញុំមិនអាចត្រមត្រោសនឹងការស្អប់នៅក្នុងចិត្តបានទៀតនោះទេខ្ញុំត្រូវតែហេតុសាដេរសានោះជិះរបពន្ធបំណែកល្អខាងណាអញ្ចឹងគឺមិនអីទេសៀវយិនក៏បានស្រែកឡើងដោយភាពរីករាយបន្តទៅពីบ้านដឹងថាយ៉ាវមេងពិតជាបានយល់ព្រមតាមសំណើរបស់គាត់យ៉ាវមេងបានស្រុបចោលដង្ហើមចូលយ៉ាងជ្រៅហើយបើកលើភ្លឺភ្លែភ្លែភ្លែតបើកភ្លឺចែងពីចន្លោះចង្អៀតរបស់គាត់ហើយកំឡាំងខំវិយាដែលមើលមិនឃើញស្រាប់តែបានលេចឡើង ទីបំផុតរវីក៏បានបង្កើតទៅជាសត្វពស់ពួរខ្មៅដ៏ធំមួយដែលនៅពីមុខគាត់សៀវយិនបានញញឹមបន្ទាប់ពីបានមើលឃើញយ៉ាងវិញបានចាប់ផ្តើមកោះហៅប្រលឹងរបស់គាត់ចេញមកកំឡុងខាងវិញ្ញាណដែលនៅចន្លោះចិញ្ចើមរបស់សៀវយិនក៏បានបែកចែងភ្លាមភ្លាមមុនពេលដែលវាបានលោកលុយទៅលើថ្ងាស់របស់ពស់យ៉ាក់ពស់ខ្មៅដ៏ធំនោះរាងកាយរបស់ពស់យ៉ាក់ស្រាប់តែបានញ័រយ៉ាងខ្លាំងនៅពេលដែលកំឡុងខាងវិញ្ញាណរបស់សៀវយិនបានលោកលុយចោល ពោះបាន clearfix យ៉ាងលឿនហើយក៏បានត្រឡប់ទៅកាន់ជិញ្ចើមរបស់យ៉ាងមីងវិញសៀវយៀនអាចដឹងពីភាពប្រែប្រួលខាវវិញ្ញាណរបស់យ៉ាងមីងបន្ទាប់ពីព្រលឹងរបស់គាត់បានត្រឡប់មកកាន់ជិញ្ចើមរបស់គាត់វិញអ្វីទាំងអស់ដែលសៀវយៀនត្រូវការធ្វើគឺគ្រាន់តែជាការគិតមួយតែប៉ុណ្ណោះហើយក៏បានបិទត្រាខាវវិញ្ញាណដែលប្តុកនៅកម្លាំងនៃអណ្ដាតភ្លើងឋានសួគ៌និងផ្ទុះឡើងហើយបំបីព្រលឹងរបស់យ៉ាងមីងទៅជាបំណែកបំណែក xiêu diên nhỏ nhầm hãy cơ bản xưa bọn tới bị bạn đỗ trái vấn hại nít ruột trâu hay ខ្ញុំបានមកដោះនីតិក ੍ਰ េដ16ដោះស្ងប់ស្ងាត់ដើម្បីស្វែងរកគ្រីស្តាល់ឈាមនីតិក ੍ਰ េដអៅតាលោកអាចនឹងថាវត្ថុនោះនៅទីណាដែរយ៉ាវមីស្ទាក់ស្ទើមួយផ្លេតបន្តពីបានលឺសំណួរនេះគាត់ស្រាប់តែបានหาមករបស់គាត់ហើយក៏មានពន្លឺពោះឈាមមួយបានហោះចេញមកទីបំផុតពន្លឺពោះឈាមនេះក៏បានឈប់នៅចំពោះមុខសៀវជៀន លក្ខណៈនេះគឺជាគ្រីស្តាល់ពោជាមដែលមានទំហំប៉ុនបាតដៃចំណុចកណ្ដាលនៃគ្រីស្តាល់នេះគឺហាក់ដូចជាមានជាមដែលហូរមិនចេះចប់ដែលផ្ដល់ឲ្យវានៅរੂគរាងដ៏ចម្លែកនឹងពិសែហាតើនេះគឺជាគ្រីស្តាល់ជាមនេះទិះខិតដោមែនទេសៀវយិនក៏បានលួតមាត់ដោយការភ្ញាក់ផ្អើលនៅពេលដែលគាត់បានមើលឃើញគ្រីស្តាល់ជាមដែលមើលទៅមានភាពចម្លែកនេះសៀវយិនបានលើកដៃរបស់គាត់ឡើង ហើយក៏បានទៅទူးយកគ្រីស្តាល់ពោជាមដែលបានអណ្ដែតដល់ពីមុនគាត់កំឡុងងងឹតនឹងត្រចៀកដល់គូភ័យខ្លាចក៏បានស្ ਾਇ ភីចេញពីដៃរបស់គាត់វាបានចាប់បានបោះកក់ដៃម្ខាងរបស់សៀវជិនភ្លាមៗសៀវជិនបានងក់ក្បាលរបស់គាត់ដោយភាពរីរាយបន្តពីបានឃើញគ្រីស្តាល់នេះហាវាពិតជាគ្រីស្តាល់ជាមនេះទៀតកាដោមេនកំឡុងងងឹតនឹងត្រចៀកនេះគឺពិតជាគូភ័យខ្លាចណាស់គាត់បានក្តាប់ដៃរបស់គាត់ហើយគ្រីស្តាល់តើកោនេះក៏បានសម្បៃភ្លាមៗ បន្ទាប់មកគាត់ក៏បានដាក់គ្រីស្តាឈាមនោះចូលទៅក្នុងជញ្ជាំងរបស់គាត់គាត់បានរលែកទៅមើលយ៉ាងមីងហើយក៏បានសួរថាតើខ្ញុំអាចជួយសង្គ្រោះលោកបានដោយរបៀបណាទៅតើខ្ញុំត្រូវតែបំពេញចរវាក់ដែកទាំងបួននេះដែរឬទេ?យ៉ាងមីងក៏បានងក់ក្បាលហើយឆ្លើយថាមិនចាំបាច់ធ្វើដូចនេះទេចរវាក់ដែកទាំងអស់នេះមិនមែនជាអ្វីដែលអាយរេរៀងខ្ញុំបាននោះទេផ្ទុយទៅវិញវាគឺជាថ្មយិននីតិខិរដៅលឿងដែលតតភ្ជាប់ទៅនឹងចុងបញ្ចប់នៃចរវាក់ មានកម្លាំងងើងងឹតនឹងច្រោះជាឈប់ឈរចេញពីវាដែលធ្វើឲ្យកម្លាំងធាននៅក្នុងខ្លួនរបស់ខ្ញុំបានហត់នឿយនិងធ្វើឲ្យខ្ញុំស្ថិតនៅក្នុងភាពទន់ខ្សោយហើយវាក៏មានកលលឹះសំងាត់ដែលបានលាក់រវាងខ្សែច្រវាក់ដេកនឹងទួរភ្នំនៅពេលដែលលោកប្អូនបំបីវាច្រវាក់ដេកទាំងអស់នេះនឹងមិនអាចគុំគ្រោះខ្ញុំបានទៀតនោះទេបើទៅបេះជាវាត្រូវបានប៉ះលើតពីវត្ថុធាតដ៏ពិសេសមួយក៏ដោយអូបិទចេចចឹងផង សៀវយៀនបានជួយចិញ្ចឹមរបស់គាត់បន្ទែកបន្តពីបានលើដូចនេះគាត់ក៏បានឆ្លាក់ទីចែងហើយក៏បានបញ្ឆ័យខ្លួននៅចុងបញ្ចប់នៃខ្សែច្របាក់ដែកគាត់បានឃើញយ៉ាងច្បាស់ថាខ្សែច្របាក់ដែកនេះពិតជាបានបញ្ចុះយ៉ាងជ្រៅទៅក្នុងភ្នំពួរខ្មៅងងឹតរុះរៀងនៅភ្នំនេះมันធំនោះទេវាគឺមានទំហំត្រឹមតែជាង100ហ្វីតប៉ុណ្ណោះប៉ុន្តែកំពុងងងឹតនឹងត្រចៀក ដែលផ្ទុកនៅខាងក្នុងវាបានធ្វើឲ្យសៀវយិនញួរដោយចេតនាបើទោះបីជាគាត់មានការការពារពាក្យអណ្ដាប់ភ្លើងឋានសួរក៏ដោយហាតែនេះគឺជាថ្មយិននីតិខណដោលឿងមេតេសៀវយិនបានកណ្ដាប់កណ្ដាប់ដៃរបស់គាត់នៅពេលដែលគាត់បានមើលឃើញភ្នំពោះខ្មៅកងើកកម្លាំងធៀបដល់ហិមមានក្នុងខ្លាំងខ្លាក៏បានផ្ទុះចេញនឹងបានវាលោកយ៉ាងសាហាវទៅលើរូបរាងនៃភ្នំនេះប៉ាំងរលោកទឹកដោះធំមួយក៏បានស្ ਾਇ ភីជាមួយនឹងការបកបក ពីកន្លែងដែលកណ្ដាប់ដៃរបស់សៀវយៀនបានធ្លាក់ចោលទោះជាយ៉ាងណាក៏ដោយភ្នំពោះខ្មៅកងងឹតនោះគ្រាន់តែញ័រតែប៉ុណ្ណោះកណ្ដាប់ដៃរបស់សៀវយៀនដែលអាចបង្កឲ្យរងរបួសយ៉ាងធ្ងន់ធ្ងរទៅដល់អិសរាជជនបានផ្សេងបានមិនបានសូមបីតែបានសੌຕົកនៅស្លាកស្នាមប្រេះនៅលើថ្មនេះបន្តិចឡើយយ៉ាងមីងក៏បាននិជដោយសម្លេងស្អកបន្តពីបានឃើញភៀបចលាចលដែលសៀវយៀនបានធ្វើឲ្យមានភៀបរំជើបរំជួល ថ្មអជិននីតិខិរដោលលើងនេះគឺត្រូវបានចម្រាញ់ដោយកម្លាំងអង្រ្ងឹតនិងត្រជែកនៅក្នុងនីតិខិរដោល9ដោស្ងប់ស្ងាត់អរិយាពីជាច្រើនឆ្នាំរាប់មិនអស់វាពិតជាពិបាកខ្លាំងណាស់ក្នុងការបំផ្លាញវាបើទោះបីជាកម្លាំងរបស់យើងបានងើបឡើងវិញក៏ដោយក៏វានៅតែពិបាកខ្លាំងណាស់សម្រាប់ខ្ញុំក្នុងការបំផ្លាញវាសៀវយានបានជួញចម្រើនបន្តិចបន្តួចពីបានលើដូចនេះភ្លាមៗនោះ គាត់ក៏បានចាប់ខ្សែច្រវាក់ដែកមួយដែលនៅក្នុងដៃរបស់គាត់ហើយអាពួរសក៏ត្រូវបានហុយ chainId គាត់បានដកដាច់ដៃរបស់គាត់យ៉ាងលឿនហើយទៅកาะពួរសក្រាស់ក៏បានរិះរើដាល់ပြេះពេញបានដៃរបស់គាត់ផ្ទៃខាងក្នុងនៃខ្សែច្រវាក់ដែកនេះគឺហាក់ដូចជាទទេស្អាតដែលវាគឺពោពេញទៅដោយកម្លាំងអង្រឹតនិងត្រោះជាមានតែពេលនេះទេដែលសៀវយិនបានយល់ថាហេតុអ្វីបានជាយ៉ាងមីងនេះគឺត្រូវបានចាក់សោនៅទីកន្លែងនេះអររយៈពេលជាច្រើនសតវត្សមកហើយ ទឹកមុខស្រងូតស្រងាត់របស់យ៉ាងមីងក៏បានបញ្ឆៃពីការខកចិត្តមួយចំនួនបន្តពីបានឃើញថាការព្យាយាមជាច្រើនរបស់សៀវយិនគឺគ្មានប្រយោជន៍សៀវយិនបានងក់ក្បាលរបស់គាត់ហើយគាត់ឈប់ធ្វើអ្វីដែលគ្មានប្រយោជន៍ទៀតហើយគាត់បានអង្វរចុងមរៀមដាច់របស់គាត់ទាំងពីរហើយសំពីតយ៉ាងខ្លាំងដែលអណ្ដាភ្លើងឋានសួររបស់គាត់ក៏បានកើតឡើងមរៀមដាច់របស់គាត់គឺប្រៀបដូចជាមច្ុលដែលវាត្រូវបានបញ្ចុះធ្នំធ្នំទៅក្នុងចំណុចដែលខ្សែចរវាក់ដាច់ត្រូវបានគេបញ្ចុះទៅក្នុងទួរភ្នំ មួយសន្ទុក្រោយមកទីបំផតគាត់ក៏បានប៉ះជាមួយនឹងវត្ថុដែលរៀងចែករវងរឹងខុសពីធម្មតាគាត់បានបង្កើនកម្លាំងនៃមារាមដៃរបស់គាត់ឲ្យមកជួលភ្លើងក៏ត្រូវបានបញ្ចូលយ៉ាងសាហាវទៅក្នុងវត្ថុរឹងនោះក្រែកនៅពេលដែលមកជួលភ្លើងបានទម្លុះវត្ថុនោះសៀវយិនក៏បានដឹងភ្លាមភ្លាមនៅរលកដែលមិនធម្មតាមួយដែលត្រូវបានបញ្ចេញចេញពីវត្ថុនោះខ្សែចរវៈដែកដ៏ធំសម្បើនេះគឺពិតជាបានដាច់ពីគ្នាមែន យ៉ាងមិញដែលមានអារម្មណ៍ខកចិត្តបន្តិចនៅក្នុងចិត្តរបស់គាត់ក៏បានងើបមុខឡើងគាត់បានសម្លឹងទៅមើលសៀវយានដោយករសែតភ្នែកដែលពោរពេញទៅដោយភាពរីករាយហាតើគាត់ពិតជាបានជោគជ័យហើយមែនទេខណៈពេលដែលសៀវយានកំពុងតែបំបីត្រានៅលើខ្លួនរបស់យ៉ាងមិញវាក៏មានភាពរស់រវើកយ៉ាងខ្លាំងនៅក្នុងវិមានដ៏អស្ចារ្យមួយនៅក្នុងផ្លូវរួងក្របដៃ ແມດឹកនោមនៃកសំពល់មនុស្សពោះជាច្រើនបានប្រមូលផ្តុំគ្នានៅទីនោះខណៈពេលដែលសំណ័យរបស់ពួកគេបានលើឡើងពីពេញសាសធំបុរោះម្នាក់ដែលមានសម្លៀកបំពែកពោះខ្មៅបានអង្គុយនៅលើបាឡាំងនៅក្នុងរាជវាំងនេះមានបុរោះស្លៀកពែកខ្មៅបានអង្គុយនៅលើបាឡាំងដែលនៅក្នុងវិមាននេះគាត់មើលទៅគឺសង្ហាណាស់ប៉ុន្តែមានភាពត្រជាក់និងងើបងឹតដែលមិនអាយលាក់បាំងនៅលើចិញ្ចើមរបស់គាត់ភ្នីទាំងគូរបស់គាត់បានបាត់បន្តិចពលិសមួយបានភ្លឺនៅខាងក្នុងនោះ ភ្នៃរបស់គាត់ហាក់ដូចជាពោះពឹសដែលអាចសម្រាប់មនុស្សម្នាតាមតែមួយរំពេចដោយបានមិនសោះទៅក្នុងភៀបត្រចៀកនៅក្នុងច៉ាត់មាននារី២នាក់ដែលមានរូបឆោមលំពូដ៏ស្រស់ត្រកាលពួកនាងគឺបានមាសារៀងការរបស់បុរាណម្នាក់នោះយ៉ាងយកចិត្តទុកដាក់ខណៈពេលដែលដែលរបស់គាត់គឺបានបន្តបបអងអែលនៅលើរៀងការរបស់នារីទាំង២នាក់នេះដែលធ្វើឲ្យភ្នៃរបស់ពួកនាងមើលទៅមានភាពស្របស្រាលបន្តែកនារីទាំង២រូបនេះហាក់ដូចជាមិនមែនមុនស្នេហ៍មិនធម្មតា ភ្នាក់ងារបានបាត់ចិត្តរបស់ប ොර ោសលាក់ပြည့်ពួរខ្មៅនោះក៏បានបើកឡើងភ្លាមៗហើយទឹកមុខរបស់គាត់ក៏បានបង្ហាញពីការភ័យអើលនៅពេលដែលគាត់បានលួតមកថា"ហាតើអ្នកត្រូវបានខូចហើយ"ប ොර ោសចំណាស់ម្នាក់ដែលនៅក្បែរនោះក៏បានងើងឆ្ងល់នៅពេលដែលគាត់បានសួរថា"ម៉េចក៏សំពន្ធតើមានរឿងអ្វីទៅ"ប ොර ោសលាក់ပြည့်ពួរខ្មៅបានក្រោកចូលឡើងភ្លាមៗហើយទឹកមុខរបស់គាត់គឺងងឹតនិងត្រជាខណៈពេលដែលសម្លេងខ້ອຍត្រូវបាក់មិនជូនចូលទៅក្នុងត្រជារបស់ព្រឹទ្ធាចារ្យម្នាក់នៅ ត្រ๋าដែលបានបង្ក្រាបទៅលោកយ៉ាងមីងគឺត្រូវបានខូចហើយហាថាម៉េចទៅតើវាអាចទៅរួចបានយ៉ាងដូចមិនដេះទៅទឹកមុខរបស់ព្រឹទ្ធាចារ្យម្នាក់នេះក៏បានប្រែប្រួលយ៉ាងខ្លាំងបន្ទាប់ពីបានដឹងពីដំណឹងនេះគាត់ក៏បានសំរួលអារម្មណ៍របស់គាត់យ៉ាងប្រញាប់នៅពេលដែលគាត់បានសម្លឹងទៅមើលពួកព្រឹទ្ធាចារ្យនិងថ្នាក់ដឹកនាំនៃកសិកម្មផ្សេងៗនៅក្នុងសាធំបន្ទាប់មកគាត់ក៏បាននិយាយយ៉ាងស្រទន់ថាលោកគាត់តែប្រញាប់ទៅ រវេននឹងចប់សម្រាប់ពួកយើងទាំងពីរអ្នកប្រសិនបើអាយ៉ាវមីងអាចរត់គេចខ្លួនបានខ្ញុំនឹងរក្សាស្ថានភាពនៅទីនេះឲ្យឆត់ទេមុននឹងប្រញាប់ទៅជួយលោកបុរសចំណាស់ដែលមានសម្ពាធបោកពាក្យពស់ខ្មៅនោះក៏បានញញឹមយ៉ាងកាច់សាហាវនៅពេលដែលគាត់បាននិយាយថាកុំអរំអីគាត់នឹងមិនអាចងើបឡើងវិញបាននោះទេបន្ទាប់មករៀបការរបស់គាត់បានយូរហើយក៏បានបាត់ខ្លួនពីលើបាល់ឡាំងភ្លាមៗប្រតិកម្មនេះនៅបានក្រោកឈរឡើងហើយញញឹម ហាមានប្រតិកម្មនេះចង់រៀបការពីអវ័យមួយទៅដល់គាត់ដូច្នេះហើយមេក៏សំពួនក៏បានទៅជួបគាត់អ្នករอគ្នាសូមបន្តទៀតចុះគាត់បានធ្វើឲ្យអ្នករอគ្នាដែលនៅក្នុងសាធំស្ងប់ស្ងាត់នៅពេលដែលឃើញបរិសុទ្ធលាក់ពាក្យពោះខ្មៅនោះស្រាប់តែបានបាត់ខ្លួនព្រមព្រៀមសៀវជៀនបានបំបីត្រាដែលនៅលេចចរវៈដែលចង់ក្រោយបន្ទាប់មកគាត់ក៏បានបំបីទទួលភ្លើង គាត់បានក្រវត្តដៃអាររបស់គាត់ហើយកំពឡាំងដោះទុនផ្លួនមួយបានគ្រប់គ្រងយ៉ាងមីងដែលចិត្តនឹងដួលចោលលោកគឺទៅផ្ទះត្របាត់រំដោះហើយកំពឡាំងធាននៅក្នុងខ្លួនរបស់លោកក៏ត្រូវបានអស់កម្លាំងទាំងស្រុងនៅពេលនេះសូម្បីតែអ្នកជំនាញកំព្រិតទី8ក៏អាចសម្ລັບលោកបានដែររៀងការែរបស់យ៉ាងមីងគឺទន់ខ្សោយណាស់ច្បាស់ណាស់គាត់ពិតជារំភើបយ៉ាងខ្លាំងភ្នែករបស់គាត់បានសំឡឹកទៅមើលសៀវជិននៅពេលដែលគាត់សើច ហាវៀននឹកស្មាមកដល់សោះថាខ្ញុំយ៉ាវមីងនេះពិតជាអាយស៊ូត្រឹមរហូតមកដល់ថ្ងៃនេះបានលោកប្អូនម្នាក់នេះតើខ្ញុំអាចស្គាល់ឈ្មោះរបស់លោកប្អូនបានទេខ្ញុំគឺសៀវជីនភ្នែករបស់យ៉ាវមីងបានសម្លឹកទៅមើលសៀវជីនយ៉ាងយកចិត្តទុកដាក់នៅពេលដែលគាត់បាននិយាយដោយសំឡេងយ៉ាងជ្រៅជ្រៅថា លោកប្អូនសៀវជៀនខ្ញុំយ៉ាវមេងនឹងមិនភ្លេចគុណដែលលោកប្អូនបានជួយសង្គ្រោះខ្ញុំនោះទេដរាបណាខ្ញុំអាចចង់សឹកបានខ្ញុំនឹងប្រើកម្លាំងនៃកលសម្ពួនពោះសាននៃចរ9ដើម្បីជួយបំពេញរាល់សំណើដែលលោកប្អូនបានស្នើសុំសៀវជៀនយកញើមនៅពេលដែលគាត់បានលើកការផ្ដល់ជូននេះគាត់អាចដឹងពីការដឹងគុណយ៉ាងក្រៃលែងនៅក្នុងពាកសម្ដីរបស់យ៉ាវមេងបើទោះបីជាការដឹងគុណនេះគឺជាលទ្ធផលនៃការស្អប់ខ្ពើមរបស់គាត់ចំពោះយ៉ាវសៀវធានក៏ដោយ ក៏ប៉ុន្តែមនុស្សម្នេញនេះមិនមែនជាប្រភេទដែលនឹងធ្វើបាបនោណាម្នេញដែលបានជួយសង្គ្រោះគាត់នោះទេសៀវជីនបានដកដង្ហើមធំដោយទូស្រាលបន្ទាប់ពីបានដឹងពីអតកិរិយារបស់យ៉ាវមីងគាត់បានផ្ដាត់រាមដៃរបស់គាត់ហើយដប់ឆ្នាំមួយក៏បានហោះឆ្ពោះទៅកាន់យ៉ាវមីងគាត់ក៏បាននិយាយថាឆាប់លេបឆ្នាំមួយចំនួនដើម្បីសង្គ្រោះកម្លាំងធៀបរបស់លោកឡាំងវិសិនតៅយើងមិនអាចនៅទីនេះយូរពេកនោះទេសូមប្រញាប់ចែកជែងពីនីតិកាលដល់16ដល់ស្ពាប់ស្ងាត់នេះឲ្យបានឆាប់ យើងនឹងទៅរោលរឿងជាមួយនឹងយ៉ាវសៀវធៀនបន្ទាប់ពីលោកមានកម្លាំងឡើងវិញយ៉ាវមេងបានងក់ក្បាលរបស់គាត់ហើយក៏បានលៀបធ្នាមដែលសៀវយិនប្រកល់ឲ្យគាត់បានយល់ថាវាមិនអាចទៅរួចនោះទេសម្រាប់គាត់ក្នុងការខ្លាចទៅជាគូប្រកួតប្រជែងសម្រាប់យ៉ាវសៀវធៀននៅក្នុងស្ថានភាពបច្ចុប្បន្នរបស់គាត់ពេតមែនហើយលោកប្អូនសៀវយិនគឺនិយាយត្រូវតោះពួកយើងឆាប់ឆាក់ចេញទៅសៀវយិនបានត្រួតពិនិត្យដៃអារបស់គាត់បន្ទាប់ពីបានជួយសង្គ្រោះយ៉ាងមេង បន្ទាប់មកពួកគេទាំងពីរនាក់ក៏បានប្រែខ្លាចទៅជាព្រួយទឹកចំនួន2ដែលបានបាញ់ឡើងទៅក្នុងលម្ពឿនដូចជាផ្លេកបន្តោចាប់តាំងពីសៀវយានបានឆ្នាក់នៅក្នុងនីតិខែ19ដល់ស្ងាត់អស់រយៈពេលជាយូរមកនេះគាត់ក៏បានអស់កម្លាំងធៀបនៅក្នុងខ្លួនរបស់គាត់ច្រើនផងដែរដូច្នេះហើយគាត់ក៏បានដកយកឆ្នាំ2 3គ្រាប់និងបានលេបវាយ៉ាងប្រញាប់ខណៈពេលដែលគាត់បានប្រញាប់ចាក់ចេញពីនីតិខែ19ដល់ស្ងប់ស្ងាត់នេះ សៀវយៀនក៏បានជួបជាមួយនឹងសត្វពស់ដ៏ចម្លែកដែលមានចំនួនមិនចេះចប់ទាំងអស់នោះនៅតាមផ្លូវដែលត្រឡប់មកវិញជាសំណាក់ល្អយ៉ាងម៉េងហាក់ដូចជាមានវិធីសាស្ត្រដើម្បីគ្រប់គ្រងទៅលើពស់វៀរសត្វពស់ដ៏ចម្លែកទាំងអស់នេះបានរត់ទៅឆ្ងាយបន្ទាប់ពីគាត់បានបញ្ចេញសពលិង្គដ៏ចម្លែកហើយសៀវយៀនក៏បានជួបវិងពីបញ្ហានៃការប្រជុំគ្នាជាមួយនឹងពស់ដ៏ចម្លែកទាំងអស់នេះលើបឿនរបស់សៀវយៀននិងយ៉ាងម៉េងក៏បានកើនឡើងយ៉ាងខ្លាំងនៅពេលដែលគ្មានការរារាំងណាមួយឡើយ ក្នុងរយៈពេទៅតែជាង10នាទីគាត់ក៏បានមើលឃើញពន្លឺដែលនៅពីចំងាយហើយក៏បានដកនឹងហើមធំដោយទូស្រាលសៀវយិនក៏បានក្រវត្តដៃអារបស់គាត់និងបានប្រញាប់ស្ទុះឡើងយើងគឺចិត្តដែលច្បាស់ចែងហើយសៀវយិនយំនៅពេលដែលគាត់បានធ្វើដំណើរចិត្តដែលច្បាស់ចែងរាងកាយរបស់គាត់បានញូនៅពេលដែលគាត់បានចាប់ចាប់មិញពួកគេទាំងពីរនាក់បានទម្លុះផ្ទៃតึกហើយក៏បានជោះយឺតៗមកលើផ្ទៃបាំងតាំង ភ្លាមៗនេះសំលេងដាល់ស្របိတ်ស្រប៉លមួយក៏ត្រូវបានបាញ់ចែងចេញពីគន្លុំហោះអាកាសដែលនៅខាងលើបន្ទាប់ពីសៀវយិនទប់លំនឹងរាងកាយរបស់គាត់រូបមួយក៏បានធ្លាក់ចុះពីលើមេឃខណៈពេលដែលសំលេងខ្ជលបានបោកបក់ជាបន្តបន្ទាប់"ហាចៃលិន"ទឹកមុខរបស់សៀវយិនបានផ្លាស់ប្ដូរបន្ទាប់ពីបានឃើញមនុស្សដែលធ្លាប់ស្គាល់នេះគាត់ក៏បានក្រវត្តដៃអាវរបស់គាត់ហើយកំពុងដោះទុនភ្លួនក៏បានខ្សែភ័យចែងកំឡុងនេះក៏បានត្រូនៀងមុនពេលដែលសៀវយិនបានក្តាប់ដៃរបស់គាត់ ហើយក៏បានចាប់ទាញឆៃលិនឲ្យមកក្បែរគាត់ឆៃលិនបានដកដង្ហើមធំបន្តពីបានចោះមកក្បែរសៀវយានដៃរបស់នាងបានប្រញាប់ជូតដានឈាមចេញពីជ្រុងរបស់នាងទីបំផុតបងគឺបានចាក់ចិញ្ចែងមកវិញហើយភ្នែករបស់សៀវយានត្រជាក់ខ្លាំងក្រឡេកពីបានឃើញដានឈាមនៅជ្រុងរបស់ឆៃលិនគាត់មិនបានហៅមាត់ខ្លួននោមឲ្យໄວទាំងអស់ព្រោះតែវិញគាត់ក៏បានငើបមុខឡើងយឺតយឺតមានមនុស្សស្លៀកពាក់ពណ៌ខ្មៅម្នាក់បានឈរនៅលើអាគារ មនុស្សលៀបပြាកមៅនេះកំពុងតែសម្លឹងមើលសៀវយៀនដែលខ្វះភ្នែកងើតខុសពីធម្មតានឹងកាយសាហាវឆៃលិនបានខំ្ម្ថ្មីរបស់នាងនៅពេលដែលនាងនិយាយថាបរោះម្នាក់នេះភ្លាមៗនោះស្រាប់តែបានមកដល់ហើយក៏បានឧទ្ទិសពួកយើងទាំងបីនេះឲ្យជិញមកក្រៅឆៃលិននិងគ្រូពេទ្យអសរទុយ៍ក៏ត្រូវបានរងរបួសដោយសារតែគាត់ផងដែរសៀវយៀនបានក្រឡេកទៅមើលកន្លែងមួយដែលនៅមិនឆ្ងាយប៉ុន្មាន2នាទីក្រដៅ9ដ៏ស្ងប់ស្ងាត់នេះ កម្លាំងរបស់ជិញលេននឹងក្រុមប៉េតបាសោះទួយគឺមានភារកិច្ចរបស់ច្របល់បន្ទែកពួកគេទាំងពីរនាក់គឺបានរងរបួសយ៉ាងធ្ងន់ធ្ងរហើយភ្នែករបស់គាត់ក៏បានប្រែខ្លាចទៅជាទឹកកោបោះរ៉ោសលាក់ពាក់ខ្មៅដែលនៅលើមេឃក៏បានសម្លឹងទៅមើលសៀវយាននិងយ៉ាវមីងដែលមានរੂរឿងដូចជាក្រុងឆើងដោយខ្សែភ្នែកដល់កាយសាហាវបំផោតស្នាមញញឹមដោះកាយសាហាវបានលេចឡើងនៅលើមុខរបស់គាត់អូយអាគ្មេជាក្តៃអើយ នោះតើឯងហ៊ានបម្លែងផែនការរបស់យើងទៅហើយនោះស្ដេចអ្នកនេះនឹងបញ្ចុះសពឯងនៅក្នុងនីតិខត្ត19ដល់សពឆ្នាំនេះមិនថាឯងមកពីទីណាក៏ដោយស្ដេចបុណ្យនេះនឹងជួយឯងមើថែស្រីស្អាតទាំងបីអ្នកនេះហើយនេះគឺជាតម្លាយដែរឯងនឹងត្រូវចំណាយសម្រាប់ការដែលមិនប្រុងប្រយ័ត្នរបស់ឯងភ្នាក់ងាររបស់យ៉ាងមីងប្រតិជាក្រហមឈាមขณะពេលដែលគាត់បានសម្លឹកទៅមនុស្សដែលមានសម្លឹកបំเปียពោះខ្មៅដែលនៅលឺមេឃភៀបសាហាវកោខៅដែលគ្មានទីបញ្ចប់ក៏បានបង្ហាញនៅក្នុងព្រីរបស់គាត់ នៅពេលដែលសម្លេងក្រហមរបស់គាត់បានលឺឡើងយ៉ាងសៀវធានតាកាចាស់ធោកទៀបថ្ងៃនេះខ្ញុំនឹងហែកពួកឯងជិះរពន្ធអំណាចហើយបោះពួកឯងចូលទៅក្នុង room ក្នុងពស់10000បុរសដែលនៅលើ மே តនោះក៏បានស្ ਾਇ ក្នុងលក្ខណៈដ៏អាក្រក់បន្តពីបានលឺសម្លេងក្រហមយ៉ាងសាហាវរបស់យ៉ាងមិញហាហាបងប្រុសដ៏ល្អរបស់ខ្ញុំវានឹកស្មានមិនដល់នោះទេដែលបងអាចຮູ້ជីវិតបានទោះជាយ៉ាងណាក៏ដោយ ចំអងទៅលើកម្លាំងរបស់បងនៅពេលនេះវាមិនអាយសုံបីតែទបទួលជាមួយនឹងខ្ញុំសုံបីតែមួយស្និតបានហើយបងគឺអាចទុកចិត្តបានថាខ្ញុំនឹងមិនបដិលឱកាសឲ្យបងតស៊ូលើកនេះបាននោះទេសៀវយិនមានអារម្មណ៍មិនស្រួលនៅក្នុងចិត្តបន្ទទៅពីបន្ទប់ការសន្ទនារួងវិងបងប្អូនទាំងពីរនាក់នេះចៅសៀវធៀនគួរតែជាឯករាជ្យជនគម្រិតឌូសេងផ្កាយមួយឆ្នាំមកយំគាត់គឺខ្លាំងជាងសៀវយិនបានតែតិច មិនចាំបាច់សង្ស័យពីកម្លាំងរបស់យ៉ាវសៀវធាននេះទេពីព្រោះគាត់អាចខ្លាចទៅជាមេក៏សម្ព ूर्ण នៃក៏សម្ព ूर्ण ពោះទាំងដឹក9នេះរបស់យ៉ាវសៀវធានមានភាពកាច់សាហាវគួរកខបំផត់នៅពេលដែលគាត់បានសម្លឹកទៅមើលសៀវជីនហ៊ឺអាគ្មិចចុងដៃអើយ ដោយមិនគិតពីរបៀបដែលឯងបានលួចទៅក្នុងផ្លូវរូងក្រំដៃនៅកោសសម្ពន្ធពស់របស់យើងពិភពក្រំដៃនេះគឺជាទឹកដីនៃកោសសម្ពន្ធពស់ឋានដីជ្រៅ9របស់យើងឯងគឺស្ទើតែបងប្លែងផែនការរបស់យើងទៅហើយដូច្នេះហើយស្ដេចម្នាក់នេះនឹងបោះឯងជាមួយនឹងជនពីការនោះទៅក្នុងរូងភ្នំពស់10000ហើយប្រសិនបើអាគាត់មិនបានមិនសោះទូកស្លាកស្នាមខាងវិញ្ញាណនៅក្នុងត្រានោះទេសៀវយិននឹងបានជួយសង្គ្រោះយ៉ាងមេងដោយសំងាត់បានដោយជោគជ័យ នៅពេលដែលយ៉ាវមីងធ្វើទូទាំងកម្លាំងរបស់គាត់ឡើងវិញគាត់ប្រកាសជានិងដំឡើងបានដំណើរការមេក៏សម្ព ूर्ण នៅពេលនោះគាត់នឹងមានបញ្ហាមួយចំនួនទៀតអូខេអ្នកទាំងអស់គ្នាសារជ្រើសរបស់យើងแอดมินសូមបញ្ចប់ត្រឹមនឹងហ្នឹងសិនហើយហើយយើងនឹងជួបគ្នានៅវីដេអូបន្ទាប់ទៀតអរគុណច្រើនអ្នកទាំងអស់គ្នាចំពោះការតាមដានរហូតដល់ចប់ជូនពោសម្ដានល្អសុខភាពល្អបាយបាយ